លោកស្រីប្រិយមិត្តទូរទស្សន៍សេចក្តីជនជាទីគោរពនីតិសន្តិសុខមិត្តភូមិនៅពេលនេះសូមជូននៅកម្មវិធីផ្សាយដែលមានជាបន្តបន្ទាប់ដោយតទៅសេចក្តីណែនាំរបស់គណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍គណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍បានពិនិត្យឃើញថាគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍គ្រប់លំដាប់ថ្នាក់បានយកចិត្តទុកដាក់បញ្ជាដឹកនាំចាត់ចែងកម្លាំងនិងចាត់វិធានការរក្សាសន្តិសុខសម្រាប់គ្របសាធារណៈបម្រើដល់ដំ
ដែលមានចរិតធ្វើឲ្យល្អកកបរិយាកាសបោះឆ្នោតដើម្បីយកលេសជាការគម្រាមកំហែងបំផិតបំភ័យខាងនយោបាយធ្វើជាតិលហៃកបំផ្លាញឬមិនទទួលស្គាល់លទ្ធផលការបោះឆ្នោតដែលនឹងប្រព្រឹត្តទៅនាថ្ងៃទី 28 ដល់កិច្ចដំណើរការរៀបចំការបោះឆ្នោតដែលបាននឹងកំពុងប្រព្រឹត្តទៅនាពេលនេះ២អញ្ញាធម៌មានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ទួក្នុងករណីណាក៏ដោយត្រូវខិតខំស្រាវជ្រាវស៊ើបអង្កេតឲ្យបានម៉ត់ចត់បတ်ល្មើសនានាដែលកើតឡើងជាពិសេសបတ်ល្មើសប្រមត្តនដែលមានការចោទប្រកាន់ពាក់ព័ន្ធផ្នែកនយោបាយនិងអបត្តវហេតុនានាដែលពាក់ព័ន្ធដល់បរិយាកាសនយោបាយដូចជាការគម្រាមកំហែងបំផិតបំភ័យឬការទម្លាក់ផ្លាក់ ការលៀបព័ន្ធផ្សេងៗលើស្លាកគណៈបកនានាដែលមានចរិតជាការរៀបចំទុកជំនុនដូចជាករណីនៅខេត្តព្រៃវែងខេត្តស្វាយរៀងកាលពីថ្ងៃទី 18 ថ្ងៃទី 9 ខែមិថុនាឆ្នាំ 2013 ថ្ងៃទី 9 ខែមិថុនាឆ្នាំ 2013 លក្ខដើម្បីស្វែងរកចាប់ខ្លួនជនប្រព្រឹត្តល្មើសយកមកផ្តន្ទាទោសតាមផ្លូវច្បាប់ជាធរមាន 3 ត្រូវចាត់វិធានការសកម្មក្នុងការប្រម៉ាយប្រមូលព័ត៌មានពីគ្រប់ប្រភពដើម្បីពិចារណាវាតម្លៃសន្និដ្ឋានរាល់ហេតុការណ៍
nâng sử vật tập hiếp nơi cách đâm nạ ca riêng trong các bọc chân áo chủ đức tăng đâm năng riêng nít tế ca tì pram. Trời dục chất tốc đã khắc đập chốp ở rộn bắt tập hiếp tùm nọp xem xe nhìn nông bởi chiếc bởi rác. Cả bởi mô phát đông tò và rưu ca thuốc bắt tạc cam côn tạc cam nền nì rô bạc cam ở có. Đói trời khắc khom, xâm rộp xâm rút đọc xa rái, mừng tốc ở miền phòng bạc bó, đọc cả bọc chân áo nít thang ngay tìm mà phê bởi khai cả cả đá, chân năm bí bọn đập bấy kháng mục nì. បួនគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍គ្រប់លំដាប់ថ្នាក់និងអាជ្ញាធរមានសមត្ថកិច្ចត្រូវបន្តសហការចាត់វិធានការការពារសន្តិសុខសវត្ថិភាពសនាប់ធ្នាប់សាធារណៈសម្រាប់គ្រប់តំណាងភ្នាក់ងារនិងបេក្ខជននៃគណៈបកនយោបាយឈរឈ្មោះបោះឆ្នោតអ្នកសង្កេតការជាតិអន្តរជាតិនិងប្រជាពលរដ្ឋដែលត្រូវចូលរួមក្នុងដំណើរការនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិការទី5ឆ្នាំ2013ឲ្យបានម៉ត់ចត់បំផុតតាមដែនសមត្ថកិច្ចរ
ពីធានការការពារសន្តិសុខសវត្ថិភាពនៅគ្រប់គោលដៅសំខាន់ៗជាអាចទីកន្លែងជួបប្រជុំទីស្នាក់ការគណៈបកនយោបាយឈរឈ្មោះបោះឆ្នោតការិយាល័យបោះឆ្នោតនិងរបសញ្ញកឆ្នោតឧបករណ៍មជ្ឈបាយសម្ភារៈឃោសនានិងទីតាំងរសាទុកឬក្បួនដឹកជញ្ជូនសម្ភារៈនិងឯកសារបោះឆ្នោតក៏ចូលបឬក៏អ្នកកម្មការរៀបចំបោះឆ្នោតគ្រប់លំដាប់ថ្នាក់ 6. អញ្ញាធមមានសមត្ថកិច្ចត្រូវសហការបានល្អជាមួយគណៈកម្មការរៀបចំការបោះឆ្នោតគ្រប់លំដាប់ថ្នាក់ដើម្បីធានាសន្តិសុខសណ្ដាប់ធ្នាប់ដោយថ្ងៃទី 23 ខែកក្កដាឆ្នាំ 2013 ដែលជាថ្ងៃស្ងប់ស្ងៀមឲ្យបានត្រឹមត្រូវតាមច្បាប់បោះឆ្នោតនិងបទបញ្ជីរបស់កជបភ្នាក់ងារសន្តិសុខបោះឆ្នោតសហការជាមួយប្រធានការិយាល័យបោះឆ្នោតនិងរដ្ឋសន្លឹកឆ្នោត
ត្រូវរៀបចំឲ្យមានក្រុមប្រចាំការអចិន្ត្រៃយ៍នៅតាមថ្នាក់របស់ខ្លួនដើម្បីទទួលព័ត៌មាននិងដោះស្រាយព័ត៌មានពាក់ព័ន្ធដល់ការបោះឆ្នោតក្នុងដែនសមត្ថកិច្ចរបស់ខ្លួនទន្ទឹមនឹងនោះត្រូវរៀបចំឲ្យមានក្រុមប្រតិកម្មរហ័សដើម្បីឆ្លើយតបចំពោះបាតុភាពឬឧបទ្ទវហេតុផ្សេងៗជៀសវាងការឆ្លៀតកេងចំណេញខាងផ្នែកនយោបាយឬក្នុងគោលបំណងបំផ្លាញការបោះឆ្នោតប្រាំបួនគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ
ពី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 ព
ការស្ដីពីការងារការពារសន្តិសុខសម្រាប់ធ្នាប់សាធារណៈជូនប្រជាពលរដ្ឋក្នុងខេត្តទាំងមូលរួចមកលោកឧត្តមសេនីយ៍ត្រីហ៊ានសរឿនអនុប្រធាននាយកដ្ឋានបុគ្គលិកបានអានព្រះរាជក្រឹត្យអនុក្រឹត្យនិងប្រកាសក្នុងនោះត្រូវបានតែងតាំងមុខតំណែងស្នងការរងនគរបាលខេត្ត១រូបបំពាក់ឋានន្តរស័ក្តិឋានៈឧត្តមសេនីយ៍ត្រី២រូបវរៈសេនីយ៍ឯក៣រូបនិងវរៈសេនីយ៍តូ១រូប មានប្រសាសន៍នៅក្នុងឱកាសនោះលោកសាយសុជាតិនិងអាយឧត្តមសេនីយ៍ច័ន្ទអៀនបានកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់កងកម្លាំងនគរបាលខេត្តកោះកុងដែលបានបំពេញភារកិច្ចក្នុងកិច្ចការពារសន្តិសុខសម្រាប់ធ្នាប់សាធារណៈជូនប្រជាពលរដ្ឋបានល្អនាពេលកន្លងមកអាយឧត្តមឧត្តមសេនីយ៍ឯកអគ្គស្នងការរងនគរបាលជាតិក៏បានក្រើនរំលឹកដល់នាយនគរបាលជាតិដែលទើបទទួលមុខតំណែងនិងឋានន្តរស័ក្តិថ្មីទាំងអស់ត្
ភាពសង្គមចូលរួមឲ្យបានសកម្មក្នុងការរៀបចំសន្តិភាពស្នប់សាធារណៈបង្ការទប់ស្កាត់បទល្មើសគ្រប់ប្រភេទក៏ដូចជាបង្ការទប់ស្កាត់រាល់សកម្មភាពនានាដែលធ្វើឲ្យប៉ះពាល់ឬបំផ្លិចបំផ្លាញដល់កិច្ចដំណើរការបោះឆ្នោតដែលនឹងប្រព្រឹត្តទៅនៅពេលខាងមុខឲ្យដំណើរការទៅបានល្អប្រសើរឆ្លើយតបទៅនឹងសេចក្តីណែនាំរបស់គណៈមេធាវីការសន្តិសុខអចិន្ត្រៃយ៍លេខ03សនណោរបស់រាជរដ្ឋាភិបាល នៅវត្តតាមសេចក្តីណែនាំលេខ03សនណរបស់គណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍នៃរាជរដ្ឋាភិបាលដើម្បីធានាបរិយាកាសបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី5នាថ្ងៃទី23កក្កដាឆ្នាំ2013ឲ្យប្រព្រឹត្តទៅប្រកបដោយសន្តិសុខនិងសណ្តាប់ធ្នាប់ល្អប្រសើរស្នងការដ្ឋាននគរបាលខេត្តកំពង់ធំបានធ្វើការបែងចែកម៉ូតូម៉ាកយ៉ាម៉ាហាស៊ីរុសចំនួន61គ្រឿងជូនដល់ប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំសង្កាត
ពីភានសុភេងស្នងការនគរបាលខេត្តកំពង់ធំបានមានប្រសាសន៍លើកឡើងនេះឱកាសនោះថាមតតទាំង81គ្រឿងដែលធ្វើការបែងចែកដល់ប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំសង្កាត់ទាំង61នៅទូទាំងខេត្តកំពង់ធំនៅពេលនេះគឺជាអំណោយរបស់រាជរដ្ឋាភិបាលផ្តល់ជូនតាមរយៈក្រសួងមហាផ្ទៃ ដើម្បីជាមធ្យោបាយសម្រាប់បម្រើសេវាការពារសន្តិសុខរក្សាសណ្ដាប់ធ្នាប់ជូនប្រជាពលរដ្ឋស្របពេលដែលយុទ្ធនាការឃោសនារកសម្លេងឆ្នោតរបស់គណៈបកនយោបាយបាននឹងកំពុងដំណើរការលោកឧត្តមសេនីយ៍ត្រីផាន់សុភេងស្នងការនគរបាលខេត្តកំពង់ធំក៏បានក្រើនរំលឹកទៀតថាដើម្បីឆ្លើយតបទៅនឹងការយកចិត្តទុកដាក់របស់ក្រសួងមហាផ្ទៃនិងរាជរដ្ឋាភិបាលនេះ កងកម្លាំងនគរបាលបោះរដ្ឋបាលឃុំសង្កាត់នៅទូទាំងខេត្តកំពង់ធំត្រូវបង្កើនកិច្ចការពារសន្តិសុខជូនប្រជាពលរដ្ឋនិងគ្រប់គណៈបកនយោបាយទាំងអស់ចាប់ពីយុទ្ធនាការឃោសនារហូតដល់ការបោះឆ្នោតនិងរាប់សន្លឹកឆ្នោតធ្វើយ៉ាងណាបង្កបរិយាកាសល្អប្រសើរឆ្លើយតបទៅនឹងសេចក្តីណែនាំលេខ03-00របស់គណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍នៃរាជរដ្ឋាភិបាល
អនុវត្តតាមបទបញ្ជារបស់អាយុដំនីដំសនីអគ្គស្នងការនគរបាលជាតិនិងការចងអល់បញ្ជាផ្ទាល់របស់អាយុដំឧត្តមសនីឯកសុខផលអគ្គស្នងការរងនគរបាលជាតិទទួលផែនសន្តិសុខលោកឧត្តមសនីតូអ៊ីសុខីប្រធាននាយកដ្ឋានប្រឆាំងភេរវកម្មបានបញ្ជាឲ្យកម្លាំងការិយាល័យជំនាញរបស់នាយកដ្ឋានប្រឆាំងភេរវកម្មដែលដឹកនាំផ្ទាល់ដោយលោកហៀងសុភ័ក្រប្រតិភិជ្ញារងអមសាលាដំបងរាជធានីភ្នំពេញបានចុះបើកកិច្ចប្រតិបត្តិការបង្ក្រាបក្រុមជ
ក្រុមហ៊ុនដឹកជញ្ជូនអន្តរជាតិបានចុះហត្ថលេខាជាមួយនឹងក្រសួងកសិកម្មមានកិច្ចសហការល្អផងដែរពីសមត្ថកិច្ចនគរបាលនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញទៅលើទីតាំង1កន្លែងដែលស្ថិតនៅផ្ទះលេខ246ភូមិមាក់ក្លឿសង្កាត់ច្បារអំពើទី1ខណ្ឌមានជ័យរាជធានីភ្នំពេញ ជាលទ្ធផលនៃកិច្ចប្រតិបត្តិការនេះកងកម្លាំងនគរបាលជាតិបានរកឃើញនិងឃាត់ខ្លួនជនជាតិចិនម្វៃនាក់ស្រីប្រាំបួននាក់ក្នុងនោះមានជនជាតិចិនតៃវ៉ាន់បីនាក់ព្រមទាំងរកឃើញនិងដកហូតសម្ភារៈវត្ថុតាងដែលជាមធ្យោបាយប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិត VOIP គម្រាមជំរិតទាបប្រាក់ទៅក្រៅប្រទេសមួយចំនួនទៀតតាមសេចក្តីរាយការណ៍របស់លោកឧត្តមសេនីយ៍តូអ៊ីសុខីប្រធាននាយកដ្ឋានប្រឆាំងភេរវកម្មបានឲ្យដឹងដែរថាជនសង្ស័យជាជនជាតិចិនទាំង20នាក់បានសារភាពថាពួកគេបានចូលមកស្នាក់នៅប្រមូលផ្ដុំក្នុងផ្ទះលេខ246ភូមិមាក់ក្លឿសង្កាត់ច្បារអំពើទី1ខណ្ឌមានជ័យតាមរូបភាពផ្សេងៗគ្នាហើយរស់នៅប្រមូលផ្ដុំគ្នាក្នុងគោលបំណងធ្វើសកម្មភាពល្មើសគម្រាមជំរិតទាបប្រាក់ទៅ
ដែលបានគាំទ្រនិងបង្កលក្ខណៈធ្វើឲ្យកិច្ចប្រតិបត្តិការរបស់កងកម្លាំងនគរបាលជាតិសម្រេចបានផលល្អរួមចំណែកធ្វើឲ្យសន្តិសុខជាតិត្រូវបានពង្រឹងល្អប្រសើរថែមទៀត រួមគ្នាគោរពច្បាប់ចរាចរណ៍សណ្ដាប់ធ្នាប់ល្អចរាចរណ៍មានសុវត្ថិភាពប្រហែលតែ1វិនាទីជីវីនឹងបាត់បង់ការបើកបរយានជំនិះគ្រប់ប្រភេទក្នុងព្រះរាជាណាចក្រកម្ពុជាត្រូវប្រកាន់ស្នាមជានិច្ច កុំបើកបរហួសល្បឿនកំណត់ក្នុងទីប្រជុំជនល្បឿនអតិបរមា40គីឡូម៉ែត្រក្នុងមួយម៉ោងក្រៅទីប្រជុំជនល្បឿនអតិបរមា90គីឡូម៉ែត្រក្នុងមួយម៉ោងច្បាប់ចរាចរណ៍ជាម្ដាយមធ្យោបាយធ្វើដំណើរជាឪពុក គ្រឿងញៀនសម្លាប់មនុស្សនិងបំផ្លាញអវ័យអ្វីទាំងអស់លោកស្រីប្រិយមិត្តទូរទស្សនិកជននិតិសន្តិសុខមេត្តាភូមិនៅពេលនេះចាប់តែប៉ុណ្ណេះសូម